តម្លៃអប់រំធំៗទាំង5នៃរឿងព្រះអាទិត្យថ្មីរះលើផែនដីចាស់ទី1ទោះក្រយ៉ាងណាក៏មិនត្រូវធ្វើអាក្រក់ទោះបីជាធ្លាក់ខ្លួនដល់ថ្នាក់អត់ផ្ទះនៅក៏សមដាច់ខាតមិនព្រមធ្វើជាចោរលួចប្លន់តាមការបបួលរបស់មិត្តភ័ក្តិឡើយនេះបានបង្ហាញអំពីគុណធម៌សិលធម៌សេចក្តីស្មោះត្រង់និងការស្រឡាញ់ភាពយុត្តិធម៌របស់សមទី2កុំឲ្យកំហឹងដឹកមុខព្រោះតែកំហឹងសំហ៊ានដល់ថ្នាក់តែសងសឹកនឹងថកែហុកដែលជាមនុស្សកំពូលល្បិចទង្វើនេះប្រៀបបីដូចជាការយកពងមាន់ទៅជួននឹងថ្មដូច្នោះដែរ ត្បិតសំជាមនុស្សស្មោះត្រង់ក៏ត្រូវចាញ់ក្រំល្បិចថកែហុករហូតជាប់ឃុំខ្លួននាំឲ្យពិបាកដល់ទាំងប្រពន្ធថែមទៀតផងទី3រក្សាភាពស្មោះត្រង់និងសេចក្តីព្យាយាមឲ្យបានព្រោះតែភាពស្មោះត្រង់និងការចេះតស៊ូបានធ្វើឲ្យសំទទួលបានឱកាសល្អពីមេរបស់ខ្លួនឡើងក្លាយជាការបុរាលនៅក្នុងរោងចក្រឧស្សាហកម្មសាប៊ូបើទោះបីជាត្រូវបានថកែថ្មីបណ្តេញចេញតែសំទៅធ្វើការដល់ទីណាក៏ដោយក៏ត្រូវបានគេលើកតម្កើងនិងមានអ្នកស្រឡាញ់រាប់អានច្រើនព្រោះតែអំពើល្អរបស់ខ្លួនទី4ទៀងមិនឈ្នះតតែដាច់ខាតកំចោលគុណធម៌ព្រោះតែសេចក្តីអត់ឃ្លានបានធ្វើឲ្យសំរៀនធ្វើជាមនុស្សអាក្រក់ចេញធ្វើចោលឆក់ប្លន់តែដោយសារតែគុណធម៌ក្នុងខ្លួនបានធ្វើឲ្យសំសម្រេចចិត្តសារភាពនិងព្រមទទួលយកទោសវិញចំណុចនេះបានបង្រៀនថាកុំអាងពាក្យទៀងមិនឈ្នះទាល់បែរជាហ៊ានធ្វើរឿងអាក្រក់មនុស្សធ្វើអាក្រក់ត្រូវតែទទួលទោសប៉ុន្តែគុណធម៌និងសេចក្តីស្មោះត្រង់ក្នុងខ្លួននឹងជួយឲ្យទោសនោះស្រាលជាងធម្មតាទី5រស់នៅត្រូវចេះមានអធិស្ឋានសំដាឆ្លងផ្លូវត្រូវឡានរបស់លោករដ្ឋមន្ត្រីក្មេងបពេលនោះសំប្រកែកមិនព្រមទទួលយកលុយពីលោករដ្ឋមន្ត្រីទេដោយសុំការងារធ្វើជំនួសវិញដោយសារតែរដ្ឋមន្ត្រីជាមនុស្សមានអធិស្ឋានល្អគាត់ក៏បានផ្ដល់ឱកាសឲ្យសំដោយយកសំទៅធ្វើការងារនៅផ្ទះរបស់ខ្លួនតួអង្គរដ្ឋមន្ត្រីផ្ដល់ឱកាសធម្មតាមួយតែអាចប្ដូរវាសនារបស់សំ180ដឺក្រេសេចក្តីល្អមិនត្រឹមតែធ្វើឲ្យយើងខ្លួនឯងរស់នៅដោយភាពស្ងប់សុខទេថែមទាំងអាចជាឥទ្ធិពលវិជ្ជមានទៅដល់អ្នកដទៃថែមទៀតផង។